ជួយដល់គ្នាខ្ញុំបងប្អូនឲ្យជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយទៅហើយដើម្បីឲ្យវីដេអូនេះផ្ទុះទៅឃើញជាងជាងណាដែលគាត់ចេះបិទស្កត់ណាព្រោះឥឡូវយើងកំពុងតែរើសជាង5នាក់អញ្ចឹងបើសិនជាជាងជាងណាដែលគាត់ចេះបិទស្កត់ចង់ធ្វើការហាងគួយស៊ីកឺអាចតំណតំណមកហើយប្រាក់ខែចាប់ពី150ឡើងទៅលើរហូតដល់300តាមសមត្ថភាពតាមជាក់ស្ដែងអញ្ចឹងទៅណាគេអត់សូវចេះក៏ខ្ញុំទទួលយកមកដែរណាគេ តុំចេះបានចេះបិទមកកាត់ក្រោយឬក៏ចេះបិទបានតិចតួចក៏ខ្ញុំរើសយកដែរអញ្ចឹងណាគឺមករៀនថែមជាមួយខ្ញុំក៏បានក៏ខ្ញុំអត់គិតលុយដែរអញ្ចឹងណាហើយបើចេះបិទម៉ូតូមួយទាំងមូលអាហ្នឹងហៅតែល្អគឺប្រាក់ខែចាប់ពី150ឡើងទៅលើហើយចំពោះបាយទឹកគឺខ្ញុំមានបាយទឹក3ពេលហើយចំពោះព្រលឹមឡើងគឺខ្ញុំអត់ទិញបាយហូបទេខ្ញុំឲ្យលុយជាបាយមួយថ្ងៃ5000អញ្ចឹងណាអញ្ចឹងវាមួយខែវា5 10ម៉ឺនដែរអញ្ចឹងបើសិនជាជាងជាងណាដែលគាត់ចង់ធ្វើការជាមួយហាងគូសកលតាក់ទងមកហាងគូសកលមកយើងកំពុងតែរើសជាងបិទស្កត់5នាក់ហ្នឹងហើយអញ្ចឹងបងប្អូនជួយ share ម្នាក់មួយម្នាក់មួយណាហ្នឹងហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងព្រោះវីដេអូនេះគឺរើសប្រកាសជាងបាទព្រោះការងារយើងច្រើនយើងធ្វើអត់តាន់ទេកន្លែងតែបាញ់ថ្នាំផងកន្លែងតែបិទស្កត់ផងអញ្ចឹងធ្វើអត់តាន់ទេអញ្ចឹងណាបងប្អូនអញ្ចឹងបើសិនចង់ធ្វើការអាចតាក់ទងមកហាងគូសកលបានបាទអរគុណច្រើន។